But I'm very disappointed in Elon. I've helped Elon a lot. មហាសិទ្ធិមានជាងគេនៅលើពិភពលោកបានប៉ះទង្គិចគ្នាជាមួយប្រធានាធិបតីអាមេរិក Donald Trump កាលពីថ្ងៃប្រហ័សប្រធានាធិបតី Donald Trump និងមហាសិទ្ធិ Elon Musk បានគម្រាមកំហែងនិងរិះគន់គ្នាជាសាធារណៈនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមដោយបង្វែរទំនាក់ទំនងមិត្តភាពរបស់ពួកគេទៅជាជម្លោះនយោបាយដ៏ធំមួយជម្លោះនេះបានចាប់ផ្ដើមបន្ទាប់ពី Trump បានរិះគន់ Musk នៅក្នុងអំឡុងពេលកិច្ចប្រជុំមួយនៅក្នុងការិយាល័យ Oval ទំនាក់ទំនងដ៏រឹងមាំរវាងពួកគេទាំងពីរបានធ្លាក់ចុះយ៉ាងឆាប់រហ័សនៅថ្ងៃនេះ Donald Trump ហើយនិង Elon Musk បានគម្រាមគ្នាទៅវិញទៅមកនៅលើបណ្ដាញសង្គមរបស់ពួកគេរៀងៗខ្លួន Trump ប្រើ Social Truth ហើយ Musk វិញប្រើ X បានបង្ហោះសារគម្រាមនិងរិះគន់គ្នាធ្វើឲ្យទំនាក់ទំនងដ៏ល្អរបស់ពួកគេនេះបានបែកបាក់ទៅជាចំនួននយោបាយជាសាធារណៈទៅវិញ Elon ថាបើអត់មានគាត់ជួយទេ Trump ចាញ់ឆ្នោតបាត់ទៅហើយកាលមុនបោះឆ្នោតមហាសិទ្ធិម្នាក់នេះបង្ហោះសារជួយនិយាយល្អពីបករបស់ Trump នឹងច្រើនណាស់តែអត់បានប៉ុន្មានផងពួកគេលែងត្រូវគ្នាបាត់ទៅហើយ Trump បានគម្រាមបញ្ចប់កិច្ចសន្យារបស់រដ្ឋាភិបាលជាមួយនឹងក្រុមហ៊ុនរបស់ Musk ដូចជា Tesla និង SpaceX ដោយលើកឡើងថាការកាត់បន្ថយជំនួយហិរញ្ញវត្ថុរបស់រដ្ឋាភិបាលទៅដល់ Musk អាចសន្សំបានប្រាក់រាប់ពាន់លានដុល្លារការបង្ហោះរបស់ Trump ធ្វើឲ្យភាគហ៊ុនរបស់ក្រុមហ៊ុន Tesla បានធ្លាក់ចុះ 14.3% ដែលបានបាត់បង់ប្រាក់ប្រហែល150ពាន់លានដុល្លារ Trump បានបង្ហោះគម្រាមបញ្ចប់កិច្ចសន្យារបស់រដ្ឋាភិបាលជាមួយនឹងក្រុមហ៊ុនរបស់ Musk ហើយកិច្ចសន្យានឹងគឺជាជំនួយគឺជាលុយរបស់រដ្ឋដែលជួយទៅដល់ក្រុមហ៊ុន Tesla ហើយនិង SpaceX Trump ថាបើលុបចោលកិច្ចសន្យាជួយនេះអាមេរិកអាចសន្សំលុយបានរាប់ពាន់លានដុល្លារឯណោះនិយាយបកក្រោយបន្តិចបងប្អូនពីមូលហេតុដែលធ្វើឲ្យរឿងនេះកើតឡើងដំបូងឡើយ Musk បានរិះគន់រដ្ឋបាលរបស់ Trump ថា Big and Beautiful Bill របស់ Trump គឺជាច្បាប់ដែលផ្ដោតទៅលើការកាត់បន្ថយពន្ធហើយនិងការចំណាយរបស់រដ្ឋនឹងធ្វើឲ្យបំណុលរបស់អាមេរិកកើនឡើងកាន់តែខ្ពស់មិនមែនកាត់បន្ថយដោយអ្វីដែល Trump បានលើកឡើងនោះទេដល់ពេលដែល Trump បានដឹងភ្លាមក៏បានប្រាប់ឲ្យ Elon Musk នឹងលាលែងពីការងាររដ្ឋធ្វើឲ្យការបកែកគ្នាទៅវិញទៅមកនឹងបានកើតឡើងអញ្ចឹងតែម្ដង Musk ដែលធ្លាប់ជាអ្នកគាំទ្រដ៏សំខាន់របស់ Trump នៅក្នុងការបោះឆ្នោតកន្លងមកបានប្រើ X ដើម្បីបង្ហាញពីគំនិតផ្ទាល់ខ្លួនរបស់គាត់លោកបានយល់ព្រមជាមួយនឹងការបង្ហោះមួយដែលស្នើថា Trump គួរតែត្រូវបានចោទប្រកាន់ទោះបីជាគណៈបក្សសាធារណរដ្ឋរបស់ Trump កំពុងតែគ្រប់គ្រងសភាក៏ដោយភាពតានតឹងកើនឡើងអស់ច្រើនថ្ងៃមកហើយគណៈពេលដែល Musk បានប្រឆាំងទៅនឹងផែនការពន្ធរបស់ Donald Trump ត្រឹមតែរយៈពេលប្រមាណថ្ងៃសោះទំនាក់ទំនងដ៏ស្និទ្ធស្នាលរបស់ពួកគេទាំងពីរនេះបានប្រែកន្លះគឺកលាប់ចាក់តែម្ដងដល់ថ្នាក់ Elon Musk យល់ស្របថា Trump នឹងគួរតែត្រូវបាន impeach គួរតែត្រូវបានចោទប្រកាន់ដោយអតីតប្រធានាធិបតីកូរ៉េខាងត្បូងយុនសុកយូអញ្ចឹងដែលត្រូវបានទម្លាក់ចេញពីតំណែងមហាសេដ្ឋី Elon Musk បានរិះគន់ប្រធានាធិបតី Trump ចំពោះគោលនយោបាយរបស់គាត់ដោយអះអាងថារដ្ឋបាល Trump នឹងដឹកនាំប្រទេសចូលទៅក្នុងវិបត្តិសេដ្ឋកិច្ចគាត់ក៏បានបង្ហើបផងដែរអំពីការកាត់បន្ថយការចូលរួមរបស់ SpaceX ជាមួយនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងការឆ្លើយតបទៅកាន់ការគម្រាមកំហែងរបស់ Trump បានគម្រាមថាបើលែងឲ្យលុយទៅក្រុមហ៊ុនរបស់ Musk នឹងទៀតរដ្ឋអាមេរិកអាចសន្សំបានលុយច្រើនណាស់ហើយ Musk ឆ្លើយបកវិញថាហ៊ានតែ Trump ធ្វើអញ្ចឹង SpaceX របស់គាត់នឹងដកខ្លួនចេញពីរដ្ឋអាមេរិកពេលនេះគឺកំពុងតែពឹងទៅលើ Dragon Spacecraft របស់ SpaceX នឹងឯងចំនួននេះគឺវាអាចជះឥទ្ធិពលអាក្រក់ទៅដល់គណៈបក្សសាធារណរដ្ឋនៅក្នុងការរក្សាការគ្រប់គ្រងសភានៅក្នុងការបោះឆ្នោតនៅពេលខាងមុខដោយសារតែ Musk នឹងគឺជាអ្នកសំខាន់ម្នាក់នៅក្នុងនយោបាយអាមេរិកអាចនិយាយបានថាគាត់នឹងមានអ្នកគាំទ្រច្រើនណាស់ហើយ Elon Musk បានបង្ហើបថាគាត់ចង់បង្កើតគណៈបកថ្មីមួយដើម្បីតំណាងឲ្យប្រជាជន 80% ដែលនៅកណ្ដាលគឺសំដៅទៅលើ 80% នៃប្រជាជនអាមេរិកអត់ចូលចិត្តទាំងគណៈបកសាធារណរដ្ឋរបស់ Trump ហើយនឹងបកប្រជាធិបតេយ្យរបស់ Biden អញ្ចឹងហើយ Elon Musk ចង់បង្កើតបកថ្មីមួយទៀតដែលប្រជាជនអាមេរិកចង់បាន Trump បាននិយាយថាគាត់ខកចិត្តខ្លាំងណាស់ចំពោះ Elon Musk នៅពេលនេះ I'm very disappointed in Elon. I've helped Elon a lot.